សួស្តីប្រិយមិត្តបងប្អូនអរគ្នាសូមស្វាគមន៍មកកាន់ Channel Tech ហើយនឹងកំសាន្តអូខេវើត្រឡប់សារជាថ្មីទៀតមកកាន់ Channel Tech ហើយនឹងកំសាន្តចឹងថ្ងៃនេះគឺខ្ញុំចង់បង្ហាញប្រិយមិត្តបងប្អូនទាំងអស់គ្នាតើតើនឹងកលឹះក្នុងការបិទនៅ Cortana ដែលយើងភាគច្រើនគឺឃើញវានៅលើប្រភេទពួក Windows អូខេអញ្ចឹងសម្រាប់Cortana នេះគឺប្រិយមិត្តមួយចំនួនគឺគាត់បានធ្វើការប្រើប្រាស់ប៉ុន្តែចង់បញ្ជាក់ទៅថាសម្រាប់ Cortana នេះគឺវាអត់សូវពេញនិយមខ្លាំងអញ្ចឹងហើយក៏វាមិនមែនជាលក្ខណៈ smart assist ដែរអញ្ចឹងវារៀងលំបាកដែរក្នុងការប្រើវាអញ្ចឹងបើសិនជាប្រិយមិត្តបងប្អូនអរគ្នាចង់ធ្វើការបិទគឺខ្ញុំនឹងប្រាប់តើតើនឹងវិធីបិទនិង permanently មកអូខេតោះចាប់ដើមមួយខ្ញុំទាំងអស់គ្នាអូខេអញ្ចឹងមកខ្ញុំបង្ហាញតទៅនឹងកលឺនេះសូមបងប្អូនអរគ្នាសូមកុំភ្លេចជួយចុច like ហើយនិង subscribe នៅ Channel Tech ហើយនិងកំសាន្តផងដើម្បីទទួលបានវីដេអូថ្មីពី Channel Tech ហើយនិងកំសាន្តអូខេអញ្ចឹងសម្រាប់វីដេអូនេះដែរគឺខ្ញុំនឹងបង្ហាញតទៅរបៀបក្នុងការបិទនៅ Cortana ដែលវាជាប្រភេទ assist នៅលើ Microsoft Windows របស់យើងហ្នឹងគឺវាលក្ខណៈជាបើសិនជាយើងនិយាយនៅលើពូ Android គេហៅថា Google Assistant ហើយសម្រាប់ពូ iOS យើងហៅថា Safari ដែលវាជាមុខងារជំនួយមួយមុខងារវៃឆ្លាតអញ្ចឹងសម្រាប់ពួក Microsoft Windows ក៏វាដូចគ្នាដែរវាមានមុខងារវៃឆ្លាតដែលយើងហៅថា Cortana អញ្ចឹងជាទូទៅសម្រាប់បងប្អូនដែលគាត់ដំឡើងពួក Windows 10ហ្នឹងគឺគាត់តែងតែឃើញគឺនៅកន្លែងនេះ Cortana ហ្នឹងបងមើលអញ្ចឹងអាហ្នឹងគឺបងប្អូនអាចធ្វើការ search ឬក៏យើងនិយាយទៅគឺវាអាចធ្វើការទៅ direct ទៅនឹងគ្រាន់តែវាអត់ search smart ទេអញ្ចឹងខ្ញុំប្រាប់ពីវិធីក្នុងការបិទវាអញ្ចឹងដើម្បីបិទវាជំហានមុនដំបូងគឺប្រិយមិត្តបងប្អូនអរគ្នាចូលមកកាន់ menu start ហើយបន្តមកទៀតបងប្អូនអរគ្នាចូលមកកាន់ setting ហើយបន្តមកទៀតគឺបងប្អូននឹងឃើញមុខងារនៅកន្លែងនេះគេហៅថាអូខេខ្ញុំសូមបិទវាសិនគេហៅថា Cortana ហ្នឹងកន្លែងនេះហើយបើសិនជាប្រិយមិត្តបងប្អូនអរគ្នាចង់បិទធម្មតាគឺបងប្អូនគ្រាន់តែចុច off កន្លែងហ្នឹងមកចុច off ហើយបន្តមកទៀតបងប្អូនទាំងអស់គ្នាចូលមកកាន់ permission អញ្ចឹងសម្រាប់ Cortana នេះបើសិនជាបងប្អូនបិទកន្លែងហ្នឹងទេគឺវានឹង manage កន្លែងនេះវាថា manage the information Cortana can access from this device អញ្ចឹងគឺយើងត្រូវចូលបិទកន្លែងទៀតមកគឺបងប្អូនចុច off ហ្នឹងដើម្បីទី1គឺវាកុំឲ្យ CRM របស់យើងហើយទី2គឺវាកុំឲ្យបញ្ហាថ្មវាស៊ីថ្មរបស់យើងដែរអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បិទវាគឺវាតែប៉ុណ្្នឹងគឺយើងអាចធ្វើការបិទបានហើយតែសម្រាប់បងប្អូនចង់ថាខ្ញុំអត់ចង់ឲ្យវាដំណើរការអត់ចង់ឲ្យវាខេងនៅមុខខ្ញុំទៀតអញ្ចឹងណាអត់ចង់ឲ្យវាខេងលោតអញ្ចឹងទៀតទេអញ្ចឹងគឺបងប្អូនអរគ្នាអាចធ្វើការបិទ permanently ហ្មងគឺបិទជារៀងរហូតគឺអត់មានចេញមកទេតើបងប្អូនចេញចង់ឲ្យវាចេញគឺបងប្អូនអរគ្នាត្រូវតែចូលទៅបើកវាវិញមិនមែនចូលដូចមិញទេអូខេអញ្ចឹងដើម្បីធ្វើការបិទវា permanently ឲ្យវាទៅរហូតហ្មងគឺបងប្អូនអរគ្នាត្រូវចូលមកកាន់key window ផ្លាស់មួយអក្សរ O ឬក៏បងប្អូនអាចចុចកន្លែងនេះមកហើយគឺស្រេចគឺបងប្អូនចុចអូខេគឺបងប្អូន right click មកហើយបន្តមកបងប្អូននឹងឃើញពាក្យ run ណាបងប្អូនក៏នឹងឃើញពាក្យ run បន្តបងប្អូនចុចឬក៏បងប្អូនប្រើ key window ផ្លាស់ជាមួយនឹងអក្សរ O អូខេអញ្ចឹងដល់ពេលដល់កន្លែងហ្នឹងគឺបងប្អូនវាយពាក្យវិញមក check edit ហ្នឹងគឺបងប្អូនវាយតាមហ្នឹងមកហើយបន្តមកគឺបងប្អូនអរគ្នាចុច OK មកដល់កន្លែងហ្នឹងគឺវានឹងចូលនៅ option នេះនេះសារតែខ្ញុំធ្លាប់នេះវាអញ្ចឹងខ្ញុំសូមបើកវាធម្មតាមកអូខេអញ្ចឹងបន្តមកគឺបងប្អូនអរគ្នានឹងឃើញអញ្ចឹងហីអញ្ចឹងដើម្បីឲ្យវានេះគឺបងប្អូនអរគ្នាត្រូវមកកាន់កន្លែងនេះបងប្អូននឹងឃើញពីHacky local machine ហ្នឹងគឺបងប្អូនចូលមកកាន់កន្លែងហ្នឹងមកហើយបន្តមកទៀតបងប្អូនអរគ្នាត្រូវរកមើលពីអូខេ software ហើយបន្តទៀតគឺបងប្អូនត្រូវពលាពាក្យនេះហ្នឹង policy បងប្អូនរកពាក្យ policy គឺនៅកន្លែងនេះចុច policy ហើយបន្តមកបងប្អូនចុចមកមើល policy គឺបន្តមកគឺ Microsoft អូខេគឺខ្ញុំនឹងដាក់នៅលើអេក្រង់ហ្នឹងគឺបងប្អូនងាយស្រួលជាង policy បងប្អូនចុចលើពាក្យ Microsoft ហើយបន្តមកបងប្អូនរកពាក្យ Windows ចុចវាមកអញ្ចឹងសម្រាប់ Windows បងប្អូនត្រូវចុច highlight វាអញ្ចឹងហើយបន្តមកទៀតគឺបងប្អូនត្រូវមកហៅ Chrome អូខេគឺវាលោតនេះឲ្យហើយបន្តមកបងប្អូនចុចចូលកន្លែងនេះបន្ទាប់ពីបងប្អូនបានធ្វើការ highlight បងប្អូនយកកន្លែង free កន្លែង space នេះមក
បងប្អូនអរគ្នាចុច right click មកហើយបងប្អូននឹងឃើញពាក្យ new ហើយបងប្អូនយកពាក្យ key ហើយបន្តមកបងប្អូនវាយមកគឺបងប្អូនត្រូវវាយពាក្យ window search បងប្អូនវាយចឹងមកហើយបន្តមកទៀតបងប្អូន enter ចឹងហើយបន្តបងប្អូន right click ដូចគ្នាទៀតហើយបន្តមកបងប្អូននឹងឃើញពាក្យ new ដល់មកបងប្អូនអរគ្នាត្រូវយកពាក្យ32 bit អូខេអញ្ចឹងបន្ទាប់ពីបងប្អូនបានធ្វើចឹងហើយជំហានបន្ទាប់គឺបងប្អូនអរគ្នាត្រូវតែសរសេរនៅពាក្យមួយគឺបងប្អូនអរគ្នាត្រូវវាយថា allow បងប្អូនវាយពាក្យ allow ចឹងមកអូខេហើយបងប្អូនវាយពាក្យ Cortana ហ្នឹងមក Cortana ហ្នឹងមកអញ្ចឹងបងប្អូនមើលផ្ទៀងមើលទៅលោកខ្លាចខុសអញ្ចឹងយើងគ្រាន់វាយពាក្យ allow Cortana ហ្នឹងមកហើយបន្ទាប់មកបងប្អូនធ្វើការ enter បន្ទាប់ពីបងប្អូនចង់ធ្វើការបិទវាគឺបងប្អូនត្រូវ double click លើវា double click លើវាអញ្ចឹងកន្លែងនេះវាមានកំណត់ឲ្យ option របស់បងប្អូនអញ្ចឹងសូមបញ្ជាក់ដែរថាសម្រាប់បងប្អូនដែលចង់ធ្វើការបិទវាគឺបងប្អូនដាក់លេខ0មានន័យថាអត់ហើយបើសិនជាបងប្អូនចង់ធ្វើការ disable វាឬក៏ permanent វាបងប្អូនចុចលេខ1ហើយបន្តមកបងប្អូនចុច OK អញ្ចឹងទៅហើយបើសិនជាយើងចុច OK អញ្ចឹងហើយគឺបងប្អូនគ្រាន់តែធ្វើការrestart នៅ computer របស់បងប្អូនគឺវានឹងលែងមានទៀតហើយអា Cortina ហ្នឹងគឺវានឹងលែងមានទៀតហើយអូខេអញ្ចឹងវីដេអូនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេអរគុណបងប្អូនអរគ្នាសម្រាប់ការតាមដាននៅវីដេអូរបស់ខ្ញុំហើយយើងនឹងជួបគ្នានៅវីដេអូបន្តទៀតអូខេសូមអរគុណ